CBC ខូចធ្ងន់ធ្ងរកម្រិតណាក៏ដោយក៏លោកអ្នកអាចបង់រំលោះរថយន្តចេញពីខាង Yescar Premium បានដែរឡើងជាបញ្ហា Yescar Premium ផ្ដល់ជូនអតិថិជនទៅលើការប្រឹក្សាយោបល់អំពីការបង់រំលោះជាមួយនឹងទីប្រឹក្សាផ្នែកលក់ដែលមានជំនាញច្បាស់លាស់ប្រកបដោយវិជ្ជាជីវៈស្វាគមន៍អតិថិជនមកប្រឹក្សាផ្ទាល់ឬតាមរយៈលេខទូរស័ព្ទដៃអតិថិជនដែលមានបញ្ហា CBC ក៏អាចបង់រំលោះរថយន្តអគ្គិសនីសុទ្ធ Toyota bZ3X ពីខាង Yescar Premium បានផងដែរ Yescar Premium ផ្ដល់ជូនការបង់ពិសេសដោយបង់ប្រចាំខែត្រឹមតែ$240បង់តិចជាងមុនអតិថិជននឹងក្លាយជាម្ចាស់រថយន្តនេះភ្លាមៗសម្រាប់ព័ត៌មានបន្ថែមអតិថិជនអាចទំនាក់ទំនងមកទូរស័ព្ទដែលដាក់នៅក្នុង caption ខាងលើឬក៏អញ្ជើញមកទីតាំងផ្ទាល់នៅ showroom Yescar Premium 60 ម៉ែត្រដែលមានទីតាំងនៅទល់មុខសាលាអន្តរជាតិ ISPP បានសូមអរគុណជំរាបលា